សួស្តីអ្នកនារីមុំនៅនាងបានមើលពីវីដេអូខ្ញុំតាក់ទងជាមួយនឹងការបង្ហាញទៅលើហ្គេមកុំព្យូទ័រផ្សេងៗដែលយើងលេងនៅទូរស័ព្ទដៃដែលមិនចាំបាច់មានកុំព្យូទ័រមិនចាំបាច់មានម៉ាស៊ីនលេងហ្គេមគឺយើងអាចលេងបានដូចត្រឹមតែចម្លៃលើទូរស័ព្ទដៃមួយសូម្បីតែដៃហ្គេមក៏មិនចាំបាច់ដែរអញ្ចឹងនារីប្រកាសត្រង់នេះឲ្យថាដើម្បីលេងហ្គេមរបស់ខ្ញុំលើទូរស័ព្ទយើងបានតើយល់ធ្វើមិនអាចនៅលើវីដេអូមួយនេះខ្ញុំនឹងបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នារបៀបនៅក្នុងការ លេង game ក៏មិនទាល់សមធមនៅលើទូរស័ព្ទដៃដោយមិនចាំបាច់មានសំភារៈអ្វីទាំងអស់ដែលមិន mean to remote play គឺយើងលេងលើទូរស័ព្ទដៃផ្ទាល់តែម្ដងអញ្ចឹងកុំអត់ខខានយូរទៅជប់វីដេអូយើងទាំងអស់នេះនៅលើទូរស័ព្ទអ្នកនរនេះអ្នកនរត្រូវតែត្រៀមទប់ជំមុនជាមួយនឹងកម្មវិធីដែលមានភ្ជាប់ជាមួយនឹង VPN រួចជាស្រេចខ្ញុំគិតថាបងប្អូនយើងប្រហែលជាបានស្វែងយល់ច្បាស់ແຕ່អតនជាមួយនឹងកម្មវិធី VPN ផ្សេងៗដែលអ្នកនរបានធ្វើការភ្ជាប់នឹងឯងអញ្ចឹង សម្លាញ់ខ្ញុំខ្ញុំប្រើជាមួយនឹង thonobill និយាយទៅយើងថាតើរបៀប VPN ណាដែលវាអាចភ្ជាប់ទៅកាន់ប្រទេសអាមេរិកបានសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំខ្ញុំប្រើ thonobill បន្ទាប់មកអ្នកត្រូវបើកទៅកាន់សັບរីរបស់អ្នកទាំងអស់គ្នាឬមកចូលទៅកាន់ browser សាមញ្ញៗមិនថាទូរស័ព្ទណាក៏ដោយយើងថាតើចូលទៅកាន់ browser ដើម្បីធ្វើការបើកជាមួយនឹងតំណ link ដែលមានឈ្មោះថា Xbox Cloud Gaming ដែលខ្ញុំដាក់តំណ link នៅខាងលើ screen ហ្នឹងឯង នៅពេលយើងចូលទៅកាន់ website នឹងហើយអឺអ្នកនរត្រូវតែ add អឺតំណ link មួយហ្នឹងទៅកាន់ home screen ដូចខ្ញុំអញ្ចឹងខ្ញុំចុច add ទៅដើម្បីវាបង្កើតបានទៅជា app មួយដែលមានបង្ហាញនៅលើ screen របស់យើងនៅពេលយើងបើកមកគឺយើងចូលទៅកាន់ cloud gaming នឹងផ្ទាល់តែម្ដងអញ្ចឹងតែកតំជាមួយនឹង cloud gaming នេះខ្ញុំចង់បញ្ជាក់មួយនរអត់ទេថាអឺអ្នកនរត្រូវតែមានកេណីជាលក្ខណៈ off lock ឬមួយក៏កេណីរបស់អឺ អាចសបកក៏បានដែរដើម្បីធ្វើការ log in ចូលជាករណីចេញមកពី Microsoft ផ្ទាល់អញ្ចឹងបើយើងអត់មានទេយើងអាចធ្វើការបង្កើតវិញបានហើយລະវិបនៅក្នុងការបង្កើតគឺយើងមានតាក់ទិចនៅក្នុងការបង្កើតនេះសម្រាប់ប្រទេសកម្ពុជារបស់យើងពីព្រោះថាអឺមុខងារមួយនេះវាអត់ប្រហូរនៅក្នុងប្រទេសកម្ពុជាយើងយើអញ្ចឹងយើងត្រូវតែមានទ្រិចមួយសម្រាប់ធ្វើការបង្កើតអញ្ចឹងវីដេអូមួយនេះខ្ញុំនឹងបង្ហាញអំនៅក្នុងລະវិបនៅក្នុងការបង្កើតករណី Microsoft ផ្ទាល់ ជាលំអបានបង្កើតបានគឺអ្នកអាចទៅបកការជាមួយលេខទូរស័ព្ទដើម្បីយកទៅលីងជាមួយនឹងអ៊ីមែលมันអាចយកអ៊ីមែលមកបកការហ្មងបានឯសារតែវាមានបញ្ហាតែតតនជាមួយនឹងការអឺដដែលមីអេសប័នធ្វើការតឹងរឹងគិតថាយើងជាបតដែលអាចតែយើងបានបកការនៅក្នុងប្រទេសរបស់គេចាញ់យើងបកការពីកម្ពុជាចូលចាញ់យើងក៏ឲ្យលេខទូរស័ព្ទយើងឲ្យដាក់ផាសវើដហើយដាក់ឈ្មោះរបស់យើងមកអឺឈ្មោះអីក៏បានមិនមែនឈ្មោះយើងអបានអត់អីឲ្យតែយើងបកការដើម្បីបានចូលទៅលីង អញ្ចឹងគ្រាន់តែយើង secure ជាមួយនឹងពពាមមានយើងបន្តិចព្រោះយើងត្រូវការលេខទូរស័ព្ទរបស់យើងជាមួយនឹង email ផ្ដាល់ហើយពេលបង្កើតតពូលនោះគឺយើងនៅក្នុងប្រទេសកម្ពុជាសិនយកអត់តោនដូខុនត្រីទេយើងក៏បង្កើតដាក់នៅក្នុងប្រទេសកម្ពុជារបស់យើងមកហើយដាក់ថ្ងៃខែឆ្នាំកំណត់យើងឲ្យត្រូវមកបន្ទាប់មកយើងធ្វើការ login ទៅមុខចឹងទៅអើចាំមើលខ្ញុំបង្កើតឲ្យគឺខ្ញុំធ្វើការ login វា អឺណិចហើយយើងត្រូវធ្វើការ verify ជាមួយនឹងលេខទូរស័ព្ទរបស់យើងដែលយើងបានដាក់គេនឹងផ្ញើកូដចូលលេខទូរស័ព្ទរបស់យើងហើយយើងយកកូដនោះដើម្បីធ្វើការ verify ទៅអឺបានហើយបន្ទាប់មកគេត្រូវការយើងធ្វើការ connect អឺគណនី Microsoft របស់យើងមួយជាងទៀតជាមួយនឹង email យើងត្រូវ add email មួយចូលតាមក្រោយហើយញើគ្រាន់តែ add email ចូលមក email ដែលធម្មតាគឺធ្វើការ add មក បន្ទាប់ពីយើងបានអេតហើយគឺយើងត្រូវតែចូលទៅកាន់អ៊ីមែលរបស់យើងដើម្បីធ្វើការចុចតំណ link នៅក្នុងការ verify ថាគណនីរបស់យើងបាន link ជាមួយនឹងអ៊ីមែលអឺប៉ិតប្រកាសមែនអ្នកទាំងអស់គ្នាចັ້ງពេលដែលយើង verify ហើយញ៉ៅគ្រាន់តែខណិតចັ້ງកាន់ VPN អាមេរិកមកពេលដែលយើងក៏ជោគជ័យហើយយើងបើកទៅកាន់ Cloud Gaming របស់យើងវិញយាញ្ញើខ្ញុំបើកចូលវិញអានេះយើងអសាសបានដោយសារតែយើងនៅក្រៅប្រទេសហើយយើងបើកបំណងទៀតមកយើងបិទមកយើងបើកបំណងទៀតបើកបំណងទៀត អរវានឹងអះអាងយើងចូលពីព្រោះថាយើងបានដោនពីអនទៅកាន់អំរ័យហើយដោយសារតេក្លោត gaming ហ្នឹងវាមាននៅប៉ុនជ្រៅនេះវាមានតែតែប្រមាណប្រទេសតែប៉ុណ្ណោះហើយយើងធ្វើការ log in ជាមួយនឹង account ដែលយើងបានបង្កើតម្ bandits ហ្នឹងនៅក្នុងជាមួយនឹង email ចាំដល់ពេលដែលយើងបានធ្វើការបង្កើតហើយយើងចុច yes មកដើម្បីធ្វើការ sew info ដែលតេតនជាមួយនឹងការ log in របស់យើងហើយយើងរង់ចាំមកផ្លេតនេះ load មកនេះ ចង់ប៉លងអាចលេងបានប៉ុន្តែវ៉ែនៅក្នុងការលេងនេះគឺគេហ្វ្រីឲ្យយើងចំនួនមួយខែប៉ុន្តែខ្ញុំប្រាប់ពីតាក់ទិចក្នុងការចូលកន្លែងຫນោះមួយទៀតដើម្បីចូលលេងហ្គេមទាំងអស់នោះបាននេះដល់ថើតែដោសិនដោ account យើងទៅជាប្រទេសផ្សេងចឹងចឹងដើម្បីដោបានអឺអ្នកនរនេះអាចធ្វើការ log in ចូលទៅកាន់ Microsoft account នៃនរនៅលើ computer ឬលះ browser ឬមួយក៏ជាលះ browser ឬមួយក៏បានដើម្បីដោបាន អល uh, uh, ័យមុនពេលដែលខ្ញុំអត់តន់អឺដូរប្រទេសណាអ្នកនរនេះអញ្ចឹងនៅពេលដែលខ្ញុំ activate account ដែលខ្ញុំមាននឹងទៅដើម្បីធ្វើការ clamp យក subscribe កន្លះខែមួយខែដើម្បីលេងហ្វេសប៊ុកនិង pass នឹងបានអឺខ្ញុំត្រូវតែដូរប្រទេសសិនបាទខ្ញុំអាចធ្វើការ fly ជាមួយនឹង key នោះបានហើយ key នេះខ្ញុំមានលោក អ្នកដែលមើលវីដេអូហ្នឹងចង់តេង key ខ្ញុំពេកបានប៉ុន្តែត្រូវយកទៅដាក់នៅខ្លួនឯងនៅដល់ធ្វើដូរប្រទេសជា American សិនបើអាចប្រើជាមួយនឹង key ហ្នឹងបានហើយត្រូវការប្រើ VPN ទៀតហើយដើម្បីតាក់តាន់ជាមួយនឹងការដូរប្រទេសហ្នឹងខ្ញុំបបាក់ធ្វើវីដេអូបង្ហាញអរព្រោះអីខ្ញុំបងតាមកុំព្យូទ័ររសាវាបបាក់ដូរដែរខ្ញុំរក command ហ្នឹងអ្នកដល់អាចទៅមើលនៅលើ YouTube ផ្សេងផ្សេង search មើលទៅរបៀបដូរប្រទេសអឺនៅក្នុង account Microsoft ចឹងទៅគេប្រាប់ពីរបៀបនៅក្នុងការដូរឲ្យអានេះ អញញកំព uh, ុងតែ process ទិញអាម៉ារីយ៉លតំបងតែខ្ញុំជិតកត់ចុះគាត់ឡានខ្ញុំខ្ជិលទិញអឺដសារវា free មិនមែនមិនតែខ្ជិលដាក់ account PayPal ចូលខ្ញុំក៏សម្រេចទិញ key យកមក apply ហ្មងទៅក្រៅណដូរប្រទេសហើយខ្ញុំទិញ key យកមក apply វាមានកន្លះខែមាន1ខែមាន3ខែមាន1ឆ្នាំអញ្ចឹង key ទាំងអស់ហ្នឹងខ្ញុំមានលក់នៅអាចទិញខ្ញុំបានដូចគ្នានៅក្នុង Telegram របស់ខ្ញុំហ្នឹងអញ្ចឹងនេះខ្ញុំកំពុងធ្វើការ apply ជាមួយនឹង key ដែលខ្ញុំ អមមានខ្ញុំយកមកដាក់ហ្នឹងដើម្បីធ្វើការ subscribe អាចឲ្យយើងបានលេងពី Facebook AMP ហ្នឹងទៅចាំមើលតើបានប៉ុន្មាននាក់នេះនេះ key ទូចទេ key នេះដូចជាខ្លះខែហើយយើងអាចបတ် renew បានក្រុមឲ្យយើងអស់លុយហ្នឹងឯង14ថ្ងៃយក14ថ្ងៃ key ហ្នឹងអញ្ចឹងយើងធ្វើការ subscribe មកហើយយើងធ្វើការ confirm មកវាជោគជ័យឯងគ្រាន់តែធ្វើការ account របស់យើង dual location ទៅកាន់ប្រទេសអាមេរិក អញ្ចឹងខ្ញុំខ្ញុំបានខ្ញុំ subscribe បាន4-10ថ្ងៃនេះហើយ Facebook Game Pass ហើយយើងបិទបើក app ឡើងវិញមកយើងយើងបិទបើក app ឡើងវិញមកយើងបើកវាម្ដងទៀតគឺយើងអាចលេងបានចាំមើលខ្ញុំបិទបើកនៅឥឡូវនេះនេះខ្ញុំយើងអត់ទាន់បិទបើកករណីយកអត់ទាន់បិទបើកវាអត់ទាន់មានប៊ូតុងសម្រាប់ឲ្យយើងធ្វើការលេងវិញយើងឆុចទៅវាធ្វើការ subscribe ទៅដែរអញ្ចឹងដល់ពេលយើងបិទវាហើយយើងបើកវាឡើងវិញបានគេនឹងវា work ហើយយើងបើកអាហ្នឹងមកធម្មតាមក គឺយើងអាចលេងហ្គេមបានហើយនេះមានហ្គេមជាច្រើននិយាយទៅឲ្យទៅហ្គេម Microsoft គឺយើងអាចធ្វើការលេងបានដល់អស់ដោយមិនចាំបាច់មានកុំព្យូទ័រឬមកក៏មានម៉ាស៊ីនហ្គេមអីញ៉ៃញ៉ៃឯណននេះគុណភាពដូចខ្ញុំបញ្ជាក់អ្នកននេះចឹងការលេងគឺវាត្រូវការប្រាប់ទៅលើ VPN អញ្ចឹងបើអ៊ីនធឺណិតអ្នកននេះស្លូអីក៏ខ្ញុំមិនអរ recommend ដែរតោះទៅអ៊ីនធឺណិតអ្នកននេះរៀងលឿនចាប់ពី10មេសាឡើងទៅវាក៏សមបន្តិចសម្រាប់នៅក្នុងការលេងចឹងណានេះខ្ញុំខំនិយាយឲ្យនៅ way ហើយខ្ញុំ recommend បបមានដៃហ្គេម បបុកហ្គេមបបុកនេះសព្វវិលត្រូវការចុយស្ទីកតើបាច់មានកបបានទេព្រោះថាអត់មានដៃគឺពិបាកលេងតិចហីហើយសម្រាប់ខ្ញុំខ្ញុំប្រើដៃបៃប៉ុនអ្នកនខ្ញុំលេងហ្គេមនឹងលើទូរស័ព្ទខ្ញុំប្រើដៃបៃប៉ុនហើយខ្ញុំអាសាអឺទិញ key ឲ្យមកដាក់អញ្ចឹងបានហើយអ្នកដែលគាត់អាចបង្កើតដល់នឹងបានអ្នកននេះអាចអឺទិញ key ពីខ្ញុំបានខ្ញុំបញ្ជាក់ឲ្យបើអ្នកនធ្វើហ្នឹងអត់ទាន់បានទេ បាទតន្ត្រីមានញុំទេឬមកអាចដាល់តេញតែខ្លួនឯងឬមួយក៏ទៅបើកាត់តំបងហ្នឹង Subscribe អា free គេទៅគេ free បានមួយខែតែតើយើងមាន Visa ដើម្បីធ្វើការ Ad ចឹងទៅអានេះខ្ញុំក៏ចែកមឡេងអ្នកអស់នេះទេហើយក៏ឆ្លៀតទៅបើស្ញគ្នាយើងណាក៏បកកាត់បានគឺក៏មាន Key ដើម្បីធ្វើការ Subscribe ហ្នឹងអីក៏អាចទិញ Key ពីញុំបានទិញដូចជាចន្លោះខែក៏មានមួយខែក៏មាន3ខែក៏មាន1ឆ្នាំក៏មានអីចឹងដែរយា ចឹង anyway អត់មានអីច្រើនទេអរគុណណាសម្រាប់ការតាមមើលនៅវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត